បាទប្រិមត្តទូរទស្សនិកជនជាទីមេត្រីតកតើជាមួយនឹងព័ត៌មានមួយដែលកំពុងតែចែកចាយពេញបណ្ដាញសង្គមFacebook ក៏ជាព័ត៌មានដ៏ក្តៅគគុកមួយផងដែរតកតើជាមួយនឹងការប្រើប្រាស់អំពើហិង្សាយ៉ាងឃោរឃៅទៅលើយុវជនចំនួន3នាក់បាទដែលយុវជនមួយក្រុមមានគ្នាប្រមាណ10នាក់ហើយបានប្រើប្រាស់អំពើហិង្សាទៅលើយុវជនចំនួន3នាក់ទៀតបណ្ដាលឲ្យរងរបួសធ្ងន់ ដែលមានការចៃរំលែកពេញបណ្ដាញសង្គមFacebookនៅវីដេអូនៅក្នុងការកាប់ប្រហារទៅកាន់យុវជនចំនួន1នាក់ទៀតបាទ1នាក់ទៀតទាំងដែលយុវជន1នាក់នោះគាត់បានស្រែកផងលើកដៃផងក៏ប៉ុន្តែបាក់ពួកនៃក្រុមយុវជន10នាក់នោះនៅតែបន្តកាប់គាត់ដោយប្រើប្រាស់ដាវកាប់ហើយកាប់ទៀតបាទរហូតដល់ធ្វើឲ្យគាត់នឹងគឺរងរបួស ធ្ងន់ធ្ងរបាទខ្ញុំបាទនឹងជម្រាបជូនពុកម៉ែបងប្អូនគឺខាងកម្លាំងមូលដ្ឋានបាទនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបាទក៏ដូចជាខាងរិស័យកៅបានក្របួចនឹងធ្វើការស្រាវជ្រាវចាប់បានបាក់ពួកក្រុមបង្កហិង្សាទៅលើយុវជន3នាក់បាទសមត្ថកិច្ចធ្វើការស្រាវជ្រាវចាប់បានយុវជន5នាក់នៅក្នុងចំណោម10នាក់ ដែលប្រើប្រាស់អំពើហិង្សាទៅលើយុវជនចំនួន3នាក់ទៀតដែល3នាក់នោះក្នុងម្នាក់គឺរងរបួសធ្ងន់ប្រិមិត្តបាទដែលវីដេអូប្រិមិត្តទូរទស្សន៍ជនឃើញហើយគឺគាត់កាប់ប្រហារអត់ប្រណីតែម្ដងបាទដែលប្រើប្រាស់ដាវគឺកាប់យកតែម្ដងបាទគណៈពេលនេះសមត្ថកិច្ចក៏ក្របួចបានចំនួន5នាក់ហើយហើយនៅសល់ចំនួន5នាក់ទៀត ខាងបងប្អូនសមាជិកកំពុងតែធ្វើការស្រាវជ្រាវដើម្បីឈានទៅដល់ការចាប់បានទាំងអស់តែម្ដងបាទឥឡូវនេះខ្ញុំបាននឹងជូនព័ត៌មានលម្អិតនៅក្នុងការចាប់បានក្រុមជនបង្កអំពើហិង្សាកាលពីពេលថ្មីៗនេះនៅខាងទួលសង្កែទី1ខណ្ឌឫស្សីកែវបាទអស់លោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីសមាជិកបានស្រាវជ្រាវនិងធ្វើការខុតខ្លួនយុវជនដែលបង្កហិង្សា ជាបន្តបន្តបានចំនួន5នាក់តទៅជាមួយនឹងករណីនេះផងដែរសមត្ថកិច្ចក៏បានស្រាវជ្រាវរហូតដល់ខាត់ខ្លួននៅយុវជនដែលបង្កហិង្សានឹងបានជាបន្តបន្តបាទគឺចំនួន5នាក់ហើយបរិយាជននីភ្នំពេញបតាមសេចក្តីរាយការណ៍បានឲ្យដឹងថាយុវជនចំនួន5នាក់នៅក្នុងចំណោមបពុជំនួន10នាក់ទៀតត្រូវបានកម្លាំងនគរបាលការិយាល័យព្រំមត្តនកម្រិតស្រាល នៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញសហការជាមួយនឹងនគរបាលខណ្ឌឫស្សីកែវធ្វើការស្រាវជ្រាវរហូតខាត់ខ្លួនជនសង្ស័យបានជាបន្តបន្តបន្ទាប់ពីប្រើហិង្សាដោយចេតនាដោយប្រើប្រាស់នៅដាវកាប់ទៅលើបរិសុទ្ធចំនួន3នាក់ទៀតបណ្ដាលឲ្យរងរបួសធ្ងន់ម្នាក់សេចក្តីរាយការណ៍បានឲ្យដឹងថាយុវជនដែលត្រូវបានខាត់ខ្លួនខាងលើនេះ មានឈ្មោះមួយឈ្មោះទុំម៉េងហាក់ឲ្យក្រៅម៉ៅភេទប្រុសអាយុ15ឆ្នាំមានទីលំនៅផ្ទះជួលផ្លូវបេតុងស្ថិតនៅភូមិចុងខ្សាច់សង្កាត់ទួលសង្កែទី1ខណ្ឌឫស្សីកែវរាជធានីភ្នំពេញទី2ឈ្មោះថេតពេជ្រភេទប្រុសអាយុ15ឆ្នាំមានទីលំនៅផ្ទះគ្មានលេខផ្លូវបេតុងស្ថិតនៅក្នុងភូមិ2 សង្កាត់ច្រាំងចម្រេះទី2ខណ្ឌឫស្សីកែវផងដែរទី3ឈ្មោះហៃធីរ៉ាភេទប្រុសអាយុ15ឆ្នាំមានទីលំនៅភូមិព្រែកតាគង់ស្ថិតក្នុងសង្កាត់ចាក់អង្រែលើខណ្ឌមានជ័យទី4មានឈ្មោះថាសាឡាលីគីភេទប្រុសអាយុ15ឆ្នាំមានទីលំនៅភូមិនៅក្នុងសង្កាត់ច្រាំងចម្រេះទី2ខណ្ឌឫស្សីកែវ នឹងទី5ឈ្មោះរ៉េតហ៊ុយភេទប្រុសអាយុ15ឆ្នាំមានទីលំនៅភូមិសាត់ពីស្ថិតនៅក្នុងឃុំគៀនស្វាយស្រុកគៀនស្វាយខេត្តកណ្ដាលតាមនគរបាលបានឲ្យដឹងផងដែរថាជនសង្ស័យទាំង5នាក់នៅក្នុងចំណោមបពុជំនួន10នាក់ដែលបានប្រើប្រាស់អំពើហិង្សាដោយចេតនាប្រើប្រាស់ដាវកែច្នៃកាប់ទៅលើបរិសុទ្ធចំនួន3នាក់បណ្ដាលឲ្យរងរបួសធ្ងន់ កាលពីវេលាទៀបភ្លឺថ្ងៃទី20ខែកញ្ញាឆ្នាំ2023នៅតាមបណ្ដោយផ្លូវជាតិលេខ70ស្ថិតនៅក្នុងសង្កាត់ទួលសង្កែទី1ខណ្ឌឫស្សីកែវប្រភពដដែលបន្តទៀតថាបន្ទាប់ពីរងនៅអំពើហិង្សា
chun rong kru ban mok dak pia bandang neu poh nak bal rotabal tuol sangkae ti 1 hoy neu thngai ti 21 khae kanya chnam 2023 velia maung 10 yob kamlang nak bal karyalai promotol kamrat sral nei snong karathan nak bal riechathani phnom penh ban sahaka chi 1 ning nak bal khan risai kaeu phoe ka srau chriu rahot khot khluon chun sangsai chumnuon 2 ne nơi chấm nói phơi lôm, sự thật khả năng phùm trong sách, sẵn cắt tuôn sẵn cài tì muối, khăn rưu xây cao, bơm tiền bàn đỏ hốt, nơi và thậu tăng đại miên đồ chìa, đào cái chân này chấm nôn bị đàm. Bộ phục đồ đài bần to từ tiết thá, lúc đó ngay tì mà phây bì, khai cả nhà chân nam bì bòn mà phây bấy, về lìa mong prám, cầm lăng, chùm niên bần to chiên tờ đó thua ca khót khluôn chôn song sai mà nẹ tiết, nơi chấm nói tiết miên lấy, sự thật nơi khăn nông phùm ta cung, sẵn cắt cho ổng rẻ lứa, khăn miên chơi, nâng bần to sẵn ra chiều, rồi hốt chiên ta đo thua ca khót khuôn. Chôn song say chùm nôn bì nẹ thay em tiết, nơi về lia mong đọp, giúp. Ngày đồ đài ní, nơi chùm nôi plơ bê tông, krong bồ cố, khát công bớt, ruộm tên mập châu bài mô tô mạ nịch. Hồi bì khót khuôn chôn song say khẳng lứa ní, xa mà ta cách ba nôm khuôn chôn song say tiếng ọ. Dược một căn ạ tì kà rà thà nở cơ bà khăn rưu xây kéo, đâm bấy thua ca xạ xù, nâng chặt vì thiên nở ca tam nì tê vì thị chá bạp. Và chờ bọn đi, chôn song say tiàng phàm nẹ, ruộm tiàng và thổ tàng kháng lứa, cầm láng chùm niên cầm bông co sang xâm nông rướng, nâng chặt ca tam lâu chá bạp hồng đài.